តេស្ទិជនចិត្តិករប្រធានតាប្តីចិនលោកស៊ីជីនពីងកំពុងបំពេញទស្សនកិច្ចនៅឯប្រទេសអារ៉ាប៊ីសាអូឌីតខណៈដែលចិនកំពុងតែសម្លឹងមើលឱកាសពង្រឹងទំនាក់ទំនងជាមួយបੰดาប្រទេសនៅក្នុងតំបន់មជ្ឈមបូព៌ាហើយក៏នៅក្នុងបរិបទដែតទីក្រុងបេកាំងគឺកំពុងតែមានទំនាក់ទំនងល្អកកជាមួយសារដ្ឋអាមេរិកនិងជាពិសេសនោះគឺចំពេលដែលតំណែងរវាងអាមេរិកនិងអារ៉ាប៊ីសាអូឌីតក៏បាននឹងកំពុងស្កល់ភាពតានតឹងដែលมันធ្លាប់មានអរយៈតារອບសពឆ្នាំមកហើយនោះ បាតុនេះសមាជិកលោកអ្នកតាមដានទេសនានៅប័តវិភិអន្តរជាតិដែលមានចំណងជើងថាសាររដ្ឋអាមេរិកនឹងចិននឹងការប្រជែងអធិបតេយ្យនៅក្នុងតំបន់មេឈំបូព៌ាដោយតទៅ ប្រធានាធិបតីចិនលោកស៊ីជីនពីងបានផ្ដើមបំពេញដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃរបស់លោកទៅកាន់អារ៉ាប៊ីសាអូឌីតដើម្បីជួបពិភាក្សាការងារជាមួយព្រះអង្គម្ចាស់សាល់ម៉ាន់និងព្រះអង្គម្ចាស់រាជបិតាយីតមូហាម៉ាត់ប៊ីនសាល់ម៉ាន់ក្នុងគោលបំណងពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅ ដំណើរទេសនគិច្ចរបស់លោកស៊ីជីនពីងនៅថ្ងៃពុតិទី7ខែធ្នូនេះគឺជាដំណើរទេសនគិច្ចនៅក្រៅប្រទេសលើកទី3របស់លោកចាប់តាំងពីផ្ទុះកូវីដ -19 និងលើកដំបូងបំផុតដែលមេដឹកនាំកំពូលជិនរូបនេះជន់ទឹកដីអារ៉ាប៊ីសាអូឌីតចាប់តាំងពីឆ្នាំ2016មកទីភ្នាក់ងារសារព័ត៌មានរដ្ឋអារ៉ាប៊ីសាអូឌីតបានឲ្យដឹងថាដំណើរទេសនគិច្ចរបស់លោកស៊ីជីនពីងធ្វើឡើងតបតាមការអញ្ជើញពីព្រះមហាក្សត្រសាល់ម៉ាន់ ក្នុងចេតនាពង្រឹងទំនាក់ទំនងជាប្រវត្តិសាស្ត្រនិងភាពជាដៃគូយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរខណៈកិច្ចប្រជុំព្រៀងមានទំហំទឹកប្រាក់29.26ពាន់លានដុល្លារនិងត្រូវបានចោទហៅទៅលេខានៅក្នុងកិច្ចប្រជុំទ្វេភាគីខាងក្រសួងការបរទេសចិនក៏បានទទួលស្គាល់ផងដែរពីដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងនៅក្នុងសន្និសីទសារព័ត៌មានក្រៃមួយនៅថ្ងៃពុធសប្តាហ៍នេះជាការបញ្ជាក់ថាលោកស៊ី និងបំពេញទស្សនៈពេជ្រភ្លឺរតទៅកាន់អារ៉ាប៊ីសាអូឌីតនឹងចូលរួមកិច្ចប្រជុំកំពូលរវាងចិននិងប្រតិអារ៉ាប់និងកិច្ចប្រជុំកំពូលចិនក្នុងក្រមប្រទេសជាសមាជិកក្រមប្រឹក្សាកិច្ចសហប្រតិបត្តិការតំបន់ឈូងសមុទ្រ GCC ក្នុងទីក្រុងរិយ៉ាតដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងកើតមានឡើងចំពេលដែលចិនកំពុងសម្លឹងមើលការពង្រឹងទំនាក់ទំនងជាមួយបណ្ដាប្រទេសនៅក្នុងតំបន់មេឈមបូពា ក្នុងបរិបទដែលទីក្រុងប៉េកាំងកំពុងមានតំណែងតំណងកកកជាមួយសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកខាងលិចនឹងជាពិសេសចំពេលតំណែងរវាងអាមេរិកនិងអារ៉ាប៊ីសាអូឌីតកំពុងស្គាល់ភាពតានតឹងមិនធ្លាប់មានអស់រយៈពេលប្រហែល10ឆ្នាំមកនេះជាការពិតណាស់តំបន់មជ្ឈមបូព៌ាដែលសម្បូរទៅដោយធនធានប្រេងដ៏មហាសាលធ្លាប់តែជាដែនឥទ្ធិពលសំខាន់តែបដិមុខរបស់សហរដ្ឋអាមេរិកទៅហើយ ក៏ប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះឥទ្ធិពលអាមេរិកនៅក្នុងតំបន់មួយនេះបានថមថយចុះយ៉ាងខ្លាំងຕົວយ៉ាងក្រោយរដ្ឋបាលរបស់លោកចៅបៃដិនដកកងទ័ពអាមេរិកទាំងអស់ចេញពីប្រទេសអាហ្វហ្គានីស្ថានហើយកម្មតើច្បាស់ជាងនេះទៅទៀតនោះគឺបរាជ័យរបស់លោកចៅបៃដិនក្នុងការបញ្ចុះបញ្ចូលឲ្យអារ៉ាប៊ីសាអូឌីតនិងប្រទេសអារ៉ាប់កាត់បន្ថយការផលិតប្រេង នឹងចូលរួមជាមួយលោកខាងលិចក្នុងការតស៊ូសង្គ្រាមឆ្លៀនពីនររបស់រុស្ស៊ីនៅអ៊ុយក្រែនក៏ដូចជាឈូននៅខាងទីក្រុងគៀវក្រៅតែពីសហរដ្ឋអាមេរិកអធិបតេយ្យរបស់មហាអំណាចអឺរ៉ុបដូចជាបារាំងនិងចក្រភពអង់គ្លេសក៏កំពុងធំថយផងដែរហើយមានមួយផ្នែកធំគឺដោយសារតែទស្សនៈដរដ្ឋបាររបស់លោក Biden និងលោកខាងលិចតែងតែលើកឡើងជាប្រចាំនោះគឺការប្រយុទ្ធរវាងរបបប្រជាធិបតេយ្យនិងរបបផ្តាច់ការ ដែលមើលទៅហាក់ដូចជាការបង្ខិតបង្ខំឲ្យប្រទេសដតៃត្រូវជ្រើសរើសថាពួកគេចង់ឈោននៅខាងប្លុកប្រជាធិបតេយ្យឬក៏ប្លុកបដិការទាំងនេះហើយបានផ្ដល់ឱកាសឲ្យចិនបង្កើតអធិបតេយ្យនឹងទូនីតិយ៍របស់ខ្លួននៅក្នុងតំបន់មជ្ឈមបូព៌ាដំបូងឡើយជាតំណែងតំណងមួយចិនមិនមានជាអធិភាពធំដុំសម្រាប់បណ្ដាប្រទេសអារ៉ាប់នោះទេ ពលតែប្រមាណទសវត្សចុងក្រោយនេះអ្វីៗបានផ្លាស់ប្ដូរទៅហើយដោយទីក្រុងប៉េកាំងនិងអារ៉ាប់បានសាងរេត្រីទឹកខ្មុំនិងគ្នាបន្តិចម្ដងបន្តិចម្ដងតាមរយៈកិច្ចសហប្រតិបត្តិការលើវិស័យធម៌ពុលជាចម្បងក្នុងនោះមួយភាគ៣នៃការនាំចូលធម៌ពុលរបស់ចិនគឺមានប្រភពមកពីបណ្ដាប្រទេសអារ៉ាប់ហើយមួយផ្នែកធំនាំចូលពីអារ៉ាប់អារ៉ាប៊ីសាអូឌីតតែម្ដងខណៈចិនបានក្លាយជាដៃគូពាណិជ្ជកម្មនិងជាអ្នកវិនិយោគដ៏ធំបំផុតរបស់តំបន់មជ្ឈឹមបូព៌ា បណ្ដារដ្ឋអារ៉ាប់កាន់តែច្រានឡើងចង់ឲ្យចិនបង្កើនការចូលរួមរបស់ខ្លួនហើយក្នុងពេលចិនកំពុងជឿនលឿនទៅមុខលើបច្ចេកវិទ្យាឆ្នៃប្រឌិតទីក្រុងប៉េកាំងបានក្លាយជាដៃគូសហការនិងជាអធិធិជនសម្រាប់ក្រុមហ៊ុនបច្ចេកវិទ្យាអ៊ីស្រាអែលព្រមទាំងដៃគូដ៏សំខាន់ដៃគូជួយអារ៉ាប៊ីសាអូឌីតក្នុងការអភិវឌ្ឍឧស្សាហកម្មអាវុធនៅក្នុងស្រុកប្រទេសអារ៉ាប់ចំនួន7បានចូលរួមក្នុងគំនិតបួសបណ្ដំខ្សែក្រវ៉ាត់និងភ្លើរបស់លោកស៊ីជីនពីង ដែលប្រតិអារ៉ាប់ដូចជាអារ៉ាប៊ីសាអមេតមើលឃើញថាសសសម្ជាមួយចាក់ខក់វិស័យឆ្នាំ2030នឹងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនតែបើទោះបីជាបែបនេះក្តីក្រុមអ្នកចំណេញโลกខាំងលឹកយល់ថាក្នុងរយៈពេលខ្លីឬមធ្យមរឿងមួយដែលចិនមិនអាចខ្វះបាននោះគឺធ្វើជាអ្នកធានាសន្តិសុខឲ្យអារ៉ាប់ជំនួសសារដ្ឋអាមេរិកប៉ុលគឺនៅក្នុងកៅផ្នែកអារ៉ាប់អ៊ីរ៉ង់នៅតែជាការកម្រៀមកំហែងដ៏ធំ រីឯអ្នកដែលអាចជួយពួកគេប្រឆាំងនឹងរដ្ឋបាលគឺមានតែសហរដ្ឋអាមេរិកហើយអ្វីដែលបាននឹងកំពុងកើនឡើងនៅក្នុងតំណែងរវាងអាមេរិកនិងអារ៉ាប់ជាការព្យាយាមសម្របខ្លួនទៅនឹងការប្រែប្រួលភូមិសាស្ត្រនយោបាយសកលលោកបន្តពលគឺប្រទេសភ ieck ចារនៅក្នុងតំបន់រួមទាំងអារ៉ាប៊ីសាអវឌិតចង់កាត់បន្ធូរនូវអ្វីដែលពួកគេជឿថាខ្លួនឯងកំពុងពឹងផ្អែកលើសហរដ្ឋអាមេរិកខ្លាំងហួសហេតុពេក ហើយមិនមែនពួកគេព្យាយាមយកចិនឬរុស្ស៊ីមកជំនួសសហរដ្ឋអាមេរិកនោះទេសហរដ្ឋអាមេរិកបារាំងឬចក្រភពអង់គ្លេសតែងតែគម្រាមបញ្ឈប់ការលក់អាវុធទៅឲ្យអារ៉ាប៊ីសាអូឌីតនៅពេលដែលមានបញ្ហាពាក់ព័ន្ធនឹងសិទ្ធិមនុស្សដូច្នេះតាមបែបនេះបានពួកគេមានតែចាប់ផ្ដើមបោះដៃទៅរោគប្រទេសផ្សេងទៀតដោយជីចិនឥណ្ឌានិងរុស្ស៊ីក្នុងគោលបំណងរក្សាតលយ្យភាពទំនាក់ទំនងអន្តរជាតិនិងបញ្ជាការបង្ខំចិត្តត្រូវជ្រើសរើសរវាងសហរដ្ឋអាមេរិកនិងចិន រីឯចិនវិញក៏មិនសូវជាចោទចិត្តពាក់ព័ន្ធនឹងរឿងស្មុកស្មាញបែបនេះដែរព្រោះវាមិនមែនជាប្រយាយនយោបាយរបស់ចិនមកតាំងពីពេលនេះចិននៅតែបន្តប្រឹងប្រយ័ត្នជំនាញនឹងដកខ្លួននៅឲ្យឆ្ងាយពីចំនួននយោបាយនៅក្នុងតំបន់មជ្ឈមបូព៌ារវាងអារ៉ាប់និងអ៊ីរ៉ង់ជាមួយការផ្ដោតតែទៅលើគោលនយោបាយពាណិជ្ជកម្មនិងការវិនិយោគជាអតិភិជន ដែលបានជួយឲ្យទីក្រុងបេកាំងអាចរក្សាទំនាក់ដំណងបានល្អសឹងតែទាំងអស់នៅក្នុងប្រទេសតំបន់មជ្ឈមបូព៌ារອບចាប់តាំងពីអ៊ីរ៉ង់អ៊ីរ៉ាក់អ៊ីស្រាអែលបណ្ដាប្រទេសជាសមាជិក GCC ដូចជាអេស៊ីបហ្សកដានីប៉ាឡេស្ទីននិងស៊ីរី តែបច្ចុប្បន្នសំណួរមួយដ៏សំខាន់នោះគឺថាតើទំនាក់ទំនងអរិភាពកាន់តែស្រួលស្រាលរវាងសារដ្ឋអាមេរិកនិងចិនអាចនឹងពង្រីកមហិច្ឆតារបស់ទីក្រុងបេកាំងក្នុងការបន្សាបអធិបតេយ្យអាមេរិកនៅក្នុងតំបន់មជ្ឈមបូព៌ាដែរឬក៏យ៉ាងណា